ាត់ពុះបងឡាវាត់គាត់ថតគាត់ថតតើបងឡាវាត់បងបងឡានេះគឺគាត់អត់អាចស្មានមកទេគឺគាត់អោបគាត់ទាំងចឹងម្ដងតែគាត់គាត់ទៅត្រង់គាត់ត្រង់តើបងឡាវាត់បានហើយសុំជុំមកចាក់អបធម្មកម្មវិធី